សួស្តីសិស្សទាំងអស់គ្នាថ្ងៃនេះយើងនឹងចាប់ផ្ដើមសិក្សាអំពីលំហាត់នៅក្នុងជំពូក1គឺនិយាយអំពីស៊ីនេទីគីមីលោកគ្រូលើកយកលំហាត់ទី2ក្នុងទំព័រទី7ប្រធានលំហាត់ដោយអ្នកទាំងអស់គ្នាឃើញស្រាប់សំណួរមាន2សំណួរនៅក្នុងលំហាត់នេះទី1គេឲ្យយើងគណនាល្បឿនមធ្យមកំណត់អ៊ីយ៉ុងកាល់ស្យូមពីបូកនៅចន្លោះពេល15វិនាទីនិង30វិនាទីទី1អ្នកទាំងអស់គ្នាត្រូវដឹងថាតើរូបមន្តល្បឿនមធ្យមមានដូចម្ដេចគណនាល្បឿនមធ្យមកំណត់អ៊ីយ៉ុងសេអាពីបូកនៅចន្លោះពេល15វិនាទីទៅ30វិនាទីទី1អ្នកទាំងអស់គ្នាត្រូវរករូបមន្តឲ្យបានរូបមន្តយើងគឺ V M តំណាងឲ្យល្បឿនមធ្យម C A ពីបូកគឺជាអ៊ីយ៉ុងដែលយើងត្រូវរកល្បឿនមធ្យមទាំងអស់គឺមាន T 2 T អង្គតេដឺកន្លែងតេអងតេដឺអ្នកទាំងអស់នេះអាចតាងតេ0តេអងក៏បានតាមចិត្តឲ្យតែបានតេ2ស្មើនឹងកំហាប់អ៊ីយ៉ុង CA2 បូកនៅខណៈតេដឺដកកំហាប់អ៊ីយ៉ុង CA2 បូកនៅខណៈតេអងកន្លែងនេះយើងអាចដាក់តេដឺដកតេអងចឹងក៏បានឬក៏យើងដាក់តេអងដឺក៏បានអត់ប៉ះពាល់អីទេយើងអាចដាក់ដឺអងក៏បានដែរចំណែកខាងក្រោមត្រូវតែដាក់ Tdor ដល់ Tong ហើយយើងស្រង់ចេញពីវិធីលំហាត់មកថា Tong យើងមានតម្លៃប៉ុន្មានយើងមើលក្នុងប្រធានទៅយើងឃើញ Tong ស្មើ15វិនាទីអញ្ចឹងយើងទៅសេ15វិនាទីតើកំហាប់ CA2 បូកក៏កើតត្រូវនឹងខណៈ Tong យើងរកនៅក្នុងប្រធានដែរគឺមានតម្លៃ 1.8 គុណនឹង10ស្វ័យគុណដក3មូលក្នុង1លីត្រចំណែកទេដឺដូចគ្នាដែរទេដឺយើងស្រង់ចេញពីប្រធានលំហាត់មកគឺ30វិនាទីចុចក្បៀសទៅកំហាប់ CA2 បូកនៅខណៈទេដឺគុណស្រង់ចេញប្រធានដូចគ្នាគឺ3.13 3.13 មូលក្នុង1លីត្របានចុងក្រោយអ្នកទាំងអស់គ្នាយកអញ្ញត្តិទាំង4ជាមកចូលក្នុងរូបមន្តរបស់យើងគឺយើងបាន VM អ៊ីយ៉ុង CA2 បូក T អង T ដឺកន្លែងនេះយើងចង់ចំនួន T អងដោយ15 T ដឺដោយ30ក៏បានមិនចំនួនអញ្ចឹងក៏បានដែរយើងចំនួនទៅតាមរូបមន្ត CA2 បូក T ដឺអញ្ចឹងយើងមានតម្លៃ 3.13 នៃបាត់ស្វ័យគុណហើយគុណនឹង10ដក3ផងបាទនេះ10ដក3 3.13 គុណនឹង10ស្វ័យគុណដក3ដក 1.8 គុណនឹង10ស្វ័យគុណដក3នៅលើ Tdor.T អង Tdor យើងគឺ30
េអង្គយើង15បាទចម្លើយយើងនឹងបាន1នៅពេលដែលយើងគិតលេខរួចហើយគឺយើងបាន 0.088 0.088 គុណនឹង10ស្វ័យគុណដក3នៅដដែលខ្នាតយើងមើលខាងលើខ្នាតអីគុណដាក់វិញមកម៉ូលក្នុងមីលីលីត្រខាងក្រោមខ្នាតអីយើងដាក់វិញមកក្នុង1វិនាទីបាទនេះជាចម្លើយសំណួរទី1បាទយើងបានចម្លើយសំណួរទី1ចំណែកសំណួរទី2គេសួរថាចូលទាញរកលម្អឿនមធ្យមបំបត្តិអ៊ីយ៉ងហាស់បូកបាទទាំងអស់គ្នាត្រូវយល់ដឹងថារាល់សំណួរទាញបន្តយើងអត់ប្រើប្រាស់រូបមន្តដោយករណីទី1ទេគឺយើងប្រើទំនាក់ទំនងតាមសមីការមានន័យថាយើងពិចារតាមសមីការអញ្ចឹងតាមសមីការយើងសរសេរសមីការពីប្រធានលំដាប់ឡើងវិញគឺ Ca កាល់ស្យូមកាបូណាតមានអំពើជាមួយអាស៊ីតក្លរីដ្រិកឲ្យផលជាអ៊ីយ៉ូនកាល់ស្យូមបូកទឹកនិងឧស្ម័នកាបូនិកបាទតាមសមីការយើងឃើញថាចំនួនម៉ូលអ៊ូស្ម័នអ៊ីយ៉ូនអ៊ីដ្រូសែនជាមួយចំនួនម៉ូល Ca2 បូកយើងពិនិត្យមើលលេខមេគុណអត់ដូចគ្នាទេមានន័យថាចំនួនម៉ូលអ៊ីយ៉ូនហាបូកស្មើ2ដងចំនួនម៉ូលអ៊ីយ៉ូន Ca2 បូកបាទទំនាក់ទំនងជាមូលបែបហ្នឹងយើងអាចទាញបានលម្អឿនមធ្យមបំបត្តិអ៊ីយ៉ូងហាបូកនៅចន្លោះពេលតេអងនិងតេដឺក៏ស្មើ2ដងលម្អឿនមធ្យមកំណោអ៊ីយ៉ូងសេអា2បូកនៅចន្លោះពេលដូចគ្នានេះជាទំនាក់ទំនងលម្អឿនយើងបានតំណាក់តំណងហើយយើងយកតម្លៃលបឿនដែលយើងរកឃើញពីលើមកចំនួនចូលគឺ2គុណនឹង 0.088 គុណនឹង10ស្វ័យគុណដក3យើងគុណទៅយើងនឹងបានតម្លៃ1 0.176 គុណនឹង10ស្វ័យគុណដក3ខ្នាតនៅរក្សាដូចដើមដដែលម៉ូលក្នុង1លីត្រក្នុងវិនាទីបើយើងចង់ដាក់វិនាទីឡើងលើគឺថែមដក1អត់ដាក់ទេដោយករណីខាងលើបាទនេះជាចម្លើយសំណួរទី2ដែលគេសួរយើង